សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើគីមជីងាយចាជាប្រភេទជ្រក់បែបកូរ៉េណាដែលពេញនិយមមែនតើសម្រាប់ប្រជាជនយើងហើយសម្រាប់ជ្រក់នេះដែរគឺមានភាពងាយស្រួលធ្វើខ្លាំងមែនតើចាហើយយើងធ្វើរយៈពេលតមួយយប់អីគឺយើងអាចទទួលទានបានហើយចានេះណែអូននិយាយទៅថ្នមមែនតើបងញ៉ាំជាមួយសាច់អាំងឬក៏ធ្វើជាស្ងោរជ្រក់សាច់គោអីឬក៏ញ៉ាំស្រស់តែម្ដងក៏កាន់តែឆ្ងាញ់ខ្លាំងនិយាយទៅគឺនាងខ្ញុំចូលចិត្តខ្លាំងតែម្ដងសម្រាប់ជ្រក់នេះណាចាហើយនៅពេលទទួលទានយើងអាចកាត់ខ្លីៗបន្តិចទៅដើម្បីស្រួលទទួលទានឬក៏បងប្អូនចូលចិត្តវែងហើយជាសរសៃក៏បានដែរចាអូខេឥឡូវមុននឹងចូលទៅកាន់វិធីធ្វើសូមមកកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូអំពីការធ្វើម្ហូបថ្មីចាតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលគ្រឿងផ្សំរបស់យើងហ្នឹងគឺយើងត្រូវការមានបន្លែប្រហែលមុខនេះណាបងចាដែលក្នុងហ្នឹងយើងត្រូវការមានការ៉ុតចាហើយបន្តមកទៀតហ្នឹងគឺយើងត្រូវការមានខ្ទឹមបារាំងចាហើយជាមួយនឹងផ្លែប៉ោមមួយចំណិតផងដែរណាចាហើយនឹងស្ពៃបូកគោចាស្ពៃយើងលាងទឹកឲ្យស្អាតចឹងមកអូខេហើយបន្តមកទៀតយើងត្រូវការមានខ្ញីចាជាមួយនឹងខ្ទឹមសជាមួយនឹងស្លឹកកញ្ឆាយណាបងចាហើយនឹងគល់ខ្ទឹមផងដែរចាអូខេហើយសម្រាប់គ្រឿងផ្សំវាវិញគឺយើងត្រូវការមានម្សៅម្ទេសណាបងអាហ្នឹងយើងអាចរកទិញបាននៅតាមផ្សារទំនើបចាជាមួយនឹងអំបិលចាអំបិលរៀងច្រើនតិចហើយនឹងស្ករសជាមួយនឹងម្សៅស៊ុបចាហើយបន្តមកទៀតគឺទឹកត្រីចាគ្រឿងផ្សំយើងមានប៉ុណ្្នឹងឯងឥឡូវយើងទៅមើលពីវិធីធ្វើងាយៗរបស់យើងទាំងអស់គ្នាតែម្ដងអូខេដំបូងឡើយសម្រាប់ស្ពៃបូកគោហ្នឹងគឺយើងលាងទឹកឲ្យស្អាតចឹងមកហើយយើងយកវាមកពុះជាពីរបែបហ្នឹងណាបងប៉ុន្តែយើងពុះទៅត្រឹមគល់អញ្ចឹងទៅបានហើយព្រោះបើសិនជាបងពុះដល់ចុងហ្មងវាអាចនឹងជ្រុះកតិចអីអញ្ចឹងណាយើងពុះប៉ុណ្ណឹងហើយយើងធ្វើការហែកវាបែបហ្នឹងមកគឺវាអត់មានកតិចអីទេចាគឺវានៅទាំងស្លឹកវាអញ្ចឹងមកហ្មងណាចាហើយបន្ទាប់មកទៀតគឺយើងធ្វើការយកអំបិលយើងហ្នឹងមកប្រឡាក់ជាមួយនឹងស្ពៃបូកគោហ្នឹងណាបងហើយយើងប្រឡាក់ម្ដងមកស្ទាប់ណាដើម្បីឲ្យស្ពៃបូកគោយើងជ្រាបអំបិលហើយសពពបានល្អណាចាអូខេហើយយើងធ្វើការច្បាច់បែបហ្នឹងមកនិយាយទៅយើងធ្វើម្ដងមកស្ទាប់រហូតដល់តែអស់ស្ពៃអស់គ្រប់ស្ទាប់ស្ពៃយើងណាចាហើយដល់ពេលដែលយើងលាបគ្រប់ស្ទាប់ហើយគឺយើងធ្វើការច្បាច់វាអញ្ចឹងមកឲ្យស្ពៃយើងសពពល្អចូលជាតិមួយអំបិលបានល្អណាចាអូខេបន្ទាប់មកទៀតយើងធ្វើការធ្វើដូចគ្នាសម្រាប់ម្ជែហៀងទៀតណាចាបន្ទាប់ពីយើងច្បាច់ឲ្យស្ពៃយើងរៀងសពពបែបហ្នឹងហើយគឺយើងអាចធ្វើការផ្អាប់វាទុកចោលណាបងចាផ្អាប់វាទុកចោលប្រហែលជារយៈពេល2ម៉ោងអីទៅឲ្យស្ពៃយើងចេញទឹកវាជ្រាបជាមួយអំបិលបានល្អណាចាឥឡូវយើងងាកមកធ្វើការរៀបចំបន្លែយើងវិញនៅសម្រាប់ការ៉ុតហ្នឹងបងអាចឈូសក៏បានឬក៏អាចហាន់ចំណិតស្ដើងដូចនាងខ្ញុំអញ្ចឹងក៏បានដែរស៊ីសងលើចំណូលចិត្តយើងណាចាយើងហាន់ចំណិតស្ដើងបែបហ្នឹងទៅហើយយើងទុកវាម្លែកបន្ទាប់មកទៀតសម្រាប់ខ្ទឹមបារាំងវិញគឺយើងហាន់ជាដុំល្មមទៅព្រោះនាងខ្ញុំនឹងធ្វើការយកវាទៅក្លុកផងហ្មងណានាងខ្ញុំអត់ចិញ្ច្រាំទេបើសិនជាបងអត់មានម៉ាស៊ីនក្លុកទេយើងអាចចិញ្ច្រាំវាឲ្យទៅជារាងម៉ត់ទូចល្មមទៅចាហើយសម្រាប់ខ្ញីនេះវិញគឺយើងធ្វើការហាន់ខ្លះហើយយើងទុកទាំងដុំខ្លះអញ្ចឹងណាអានេះយើងហាន់ជាចំណិតស្ដើងទៅអាខ្លះគឺយើងកាត់ដុំវាបែបនេះដើម្បីទុកក្លុកជាមួយនឹងខ្ទឹមណាខ្ទឹមសយើងនេះចាអូខេហើយសម្រាប់ចំណិតស្ដើងនេះវិញគឺយើងធ្វើការហាន់វាទៅជាចំណិតទូចដូចពេលយើងឆាអញ្ចឹងណាបងចាអាហ្នឹងគឺយើងធ្វើការលាយវាជាមួយនឹងការ៉ុតជាមួយនឹងស្លឹកកញ្ឆាយពេលដែលយើងច្បាច់លាយជាមួយម្ទេសណាចាយើងអត់ក្លុកគេអូខេហើយបន្ទាប់មកគឺយើងទុកដាក់វាម្លែងចឹងមកហើយ
សម្រាប់ខ្ទឹមវិញគឺនាងខ្ញុំធ្វើការកាត់យកគល់ណាបើសិនជាបងចង់លាយជាមួយស្លឹកក៏បានដែរប៉ុន្តែដោយសារតែស្លឹកកញ្ឆាយនាងខ្ញុំរៀងច្រើនហើយអញ្ចឹងនាងខ្ញុំយកតែគល់ទេសម្រាប់ខ្ទឹមចាយើងកាត់តែគល់ហើយយើងទុកវាម្ល៉េះអញ្ចឹងមកហើយបន្តមកទៀតសម្រាប់ស្លឹកកញ្ឆាយនេះវិញគឺយើងធ្វើការហាន់វាប្រវែងនិយាយទៅតាមចំណូលចិត្តបងណាយើងហាន់ស្ដើងយើងហាន់វែងខ្លីអីតាមហ្នឹងនាងខ្ញុំជួយចិត្តរៀងវែងអញ្ចឹងណាចានាងខ្ញុំហាន់ប្រវែងហ្នឹងទៅចាហើយសម្រាប់ប៉មយើងចិត្តសបកចិត្តអីឲ្យស្អាតអញ្ចឹងមកហើយយើងកាត់វាជាដុំទូចល្មមទៅយើងធ្វើការយកទៅក្លុកជាមួយនឹងខ្ទឹមសខ្ញីអីយើងជាមួយគ្នាដែរចិត្តណាអញ្ចឹងយើងបាច់ហាន់ទូចពេកទេអូខេហើយបន្តមកទៀតឥឡូវគ្រឿងយើងរៀបចំរួចរាល់គឺយើងអាចយកវាមកក្លុកជាមួយគ្នាបានចាដល់យើងធ្វើការដាក់ប៉មជាមួយខ្ញីហើយនិងខ្ទឹមសយើងចូលទៅហើយបន្តមកទៀតយើងធ្វើការដាក់ខ្ទឹមបារាំងយើងចូលដែរអញ្ចឹងគ្រឿងដែលយើងត្រូវក្លុកហ្នឹងគឺមាន4មុខណាបងចាហើយយើងធ្វើការកិនវាអញ្ចឹងមកអានេះយើងបាច់កិនម៉ត់ពេកទេដើម្បីឲ្យវានៅធំក្លិនបានល្អណាបើមិនជាម៉ត់ពេកវាទៅជាល្បាយប៉ែកពេលញ៉ាំទៅក៏អត់សូវឆ្ងាញ់ដែរចាអូខេឥឡូវយើងបានកិនរួចរាល់ហើយនេះគឺម៉ត់ប៉ុណ្ណឹងបានហើយបងចាមកប៉ុណ្ណឹងមកយើងនៅដុំល្មមណាចាហើយយើងធ្វើការដួសវាដាក់ចានម្លែកចឹងទៅរាល់ហើយសម្រាប់គ្រឿងយើងណាហ្នឹងហើយចាឥឡូវរួចរាល់ហើយសម្រាប់គ្រឿងយើងបន្ទាប់មកទៀតគឺយើងធ្វើការចាក់គ្រឿងដែលយើងបានក្លុកបាញ់មិញហ្នឹងចូលទៅក្នុងកធុនមួយចឹងណាបងដើម្បីលាយគ្រឿងណាចាបន្ទាប់ពីដាក់ហើយគឺយើងធ្វើការដាក់ម្សៅស៊ុបលាយបន្តិចដែរឬក៏បងប្រើវីចេងអាចប្រើវីចេងក៏បានដែរចាហើយជាមួយនឹងស្ករសហើយរង្វាស់នេះខ្ញុំនឹងសរសេរនៅក្នុង description នៅខាងក្រោមវីដេអូណាបងជាមួយនឹងទឹកត្រីចាហើយនឹងអំបិលបន្តិចផងដែរអំបិលយើងក៏ដាក់ច្រើនដែរដោយសារតែស្ពៃបូកគោយើងច្បាច់មួយអំបិលអញ្ចឹងវារៀងមានជាតិប្រៃខ្លាំងណាចាបន្ទាប់មកទៀតគឺយើងដាក់ម្សៅម្ទេសយើងចូលចាម្ទេសម៉ត់ហ្នឹងហើយយើងធ្វើការច្បល់គ្រឿងឲ្យចូលគ្នាឲ្យសព្វអញ្ចឹងមកចាឲ្យវាទៅជាល្បាយតែមួយបែបនេះណាអូខេហើយបន្ទាប់មកទៀតយើងធ្វើការដាក់ការ៉ុតជាមួយគល់ខ្ទឹមហើយនិងខ្ញីយើងចូលផងដែរចាយើងចាក់ចូលទាំងអស់អញ្ចឹងមកហើយយើងធ្វើការច្បល់ចូលគ្នាឲ្យសព្វដែរណាបងឲ្យវាទៅជាល្បាយតែមួយណាចាហើយបន្ទាប់មកទៀតយើងធ្វើការចាក់ស្លឹកកញ្ឆាយយើងចូលដែរកញ្ឆាយដែលយើងបានហាន់មិញហ្នឹងចាហើយយើងធ្វើការច្បល់ឲ្យបន្លែហ្នឹងវាសពប់បងឲ្យស្លឹកកញ្ឆាយហ្នឹងវាសពប់ណាចាបន្ទាប់ពីស្លឹកកញ្ឆាយយើងបានសពប់ហើយគឺយើងអាចទុកដាក់ម្លែកបានចាអូខេឥឡូវបន្ទាប់ពី2ម៉ោងក្រោយមកគឺយើងទៅមើលស្ពៃបូកគោរបស់យើងវិញចាឥឡូវស្ពៃបូកគោយើងគឺបានចេញទឹកបែបហ្នឹងណាបងវាចេញទឹករៀងច្រើនហើយស្ពៃយើងឡើងសពប់តែម្ដងហ្នឹងហើយអូខេឥឡូវបន្តមកទៀតគឺយើងធ្វើការយកវាទៅចាក់ទឹកអំបិលហ្នឹងចាញ់ណាបងចាយើងចាក់វាចោលឲ្យអស់ទៅហើយបន្ទាប់មកយើងលាងវា2 3ទឹកណាលាងទៅអស់ជាតិប្រៃណាបងចាបន្ទាប់ពីយើងលាងអីរួចរាល់អស់ហើយគឺយើងទុកវាឲ្យស្រស់ទឹកនិយាយទៅយើងពូតវាឲ្យស្រស់ទឹកណាបងចានេះគឺយើងធ្វើការពូតវាអស់អញ្ចឹងមកចាហើយបន្ទាប់មកគឺយើងអាចយកចូលទៅដាក់នៅក្នុងគ្រឿងដែលយើងបានលាយមិញណាគ្រឿងម្ទេសយើងហ្នឹងចាហើយបន្ទាប់ពីយើងដាក់ចូលហើយយើងធ្វើការប្រឡាក់គ្រឿងយើងហ្នឹងចូលទៅក្នុងស្ពៃបូកគោដែលយើងបានលាងទឹកមិញហ្នឹងយើងប្រឡាក់ចូលឲ្យវាឲ្យសព្វណាបងយើងអាចប្រឡាក់ម្ដងមកស្ទាប់ទៅហ្នឹងហើយដូចដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងណាចាដើម្បីឲ្យវាចូលជាតិល្អជាមួយនឹងម្ទេសយើងណាចាហើយយើងប្រឡាក់បដាយើងច្បាច់បដាប្រឡាក់បដាយើងច្បាច់បដាអញ្ចឹងណាបងចាបែបហ្នឹងអូខេហើយយើងបន្តធ្វើមកគុំទៀតរហូតតតែរួចរាល់បែបនេះណានេះនិយាយទៅគឺអូតឡូមែនតើបងគឺថាឆ្ងាញ់តែម្ដងចាអូខេឥឡូវបន្ទាប់ពីយើងបាន
bà lạ rủi ro là hói dương thưa ca vô cái tập áp tục mà ngừng mà chụp bánh bông bóng chà thì tới áp tục mà giúp cứ dương nhâm ba nên để sao thì dương đã lia cân mùi bò mất anh chẳng biết vừa chập chù chà đi hay dương đã nó cái lọ mùi để xài ăn chân méo hay dương đã cái đường này nữ so được cái rốt đấy nó như đã bị lừa hơi dương thua ca sạc cọt vì ở cái lịch thập kết nó bông bóng chà sạc cọt vì bạn ní ở vì hiện chỉ tập bạn nhưng nó bị dương sạc cọt á chà ok vàต่อไปយើងបានរៀបចំដាក់ប្រអប់យើងរួចរាល់ហើយគឺយើងធ្វើការយកគម្របមកក្របវាទុកទៅហើយយើងទុកមួយយប់ទៅចានេះក្រោយពីមួយយប់ក្រោយមកគឺយើងអាចទទួលទានបានហើយគឺមកជូរល្មមបងចាអូខេឥឡូវបន្ទាប់ពីមួយយប់ក្រោយមកនេះណាអូនិយាយទៅគឺថាឈ្ងុយមែនតែនក្លិនបងហើយឈ្ងុយហើយពណ៌ក៏ស្អាតទៀតmà em món áបងញ៉ាំជាមួយសាច់អាំងគឺត្រូវខ្លាំងមែនតានហើយឬក៏ឆាបាយឆាអីអូនិយាយទៅយើងអាចធ្វើម្ហូបបានច្រើនណាសម្រាប់គីមជីហ្នឹងណាចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ